bạn rất stay phổ biến thân tì bằng bài tiếng Anh này ngày nay dương vân mà chú kia sao giờ thay mà đong tiệt đấy bá nó không mà điền tì bốn được tên đó là gì cho nói tì mũi lệ khăn thò mà chiết mũi chật mũi sinh thành đấy mũi chật pí à cắt hết mũi chật bấy plo tật và thôi cả bằng điền là guru chú xong bị bớt guru bằng điền một mà chia phù mà chia nơi sẽ là điền cho nó thay mà chia lại bệ liệp bà bạn cô non này ca sắc xa mê điên dương thay phong đá bằng tập bị ôn sắc xa mê điên đi bà rồi đó bà ôn ai miền là tập hiệp bà rồi có sao mà tập hiệp điệp rõ bị tì tăng phù mà xa dân thàn đây ở các sự thiệt và tên đồ này gì bàn cho bà lõ bà cầm nọt bàn bị tì tăng phù mà xa dân thàn đây ở các sự thiệt và tên đồ này gì bà chê bà Svanh yul pi ti tang phum sa san than dai akas thiet prate da tay nang aich priep thiep chmuoy nang prate robos robos khluon ban ba ba mun nang jeung chol te saksa me rian prate Indonesia lok ko som thua ka ramlek me rian bon bon bantech neu video mong mun ba da samnuot ti 1 su bon bon tha ta prate Thai chai san than dai che proman avai kla ba អញ្ចឹងសំណួរនេះលោកគ្រូក៏ឃើញបងប្អូនទាំងអស់គ្នាបានឆ្លើយហើយក៏ផ្ញើមកឲ្យលោកគ្រូបានច្រើនបាទចូលរួមបានច្រើនទាំងអស់គ្នាបាទអរគុណច្រើនសម្រាប់ការចូលរួមឆ្លើយសំណួរត្រឡប់ឲ្យលោកគ្រូបាទអញ្ចឹងសណ្ឋានដីប្រទេសថៃគឺចែកចេញជា4ភូមិភាគបាទមានភូមិភាគខាងជើងភូមិភាគអាគ្នេយ៍បាទភូមិភាគកណ្ដាលភូមិភាគខាងកើតបាទយើងមើលសំណួរមួយទៀតបាទសំណួរមួយទៀតសួរបងប្អូនថាតើប្រទេសថៃបែងចែកប្រព័ន្ធនយោបាយជាប្រមាណអ្វីខ្លះបាទជាប្រមាណណាបាទអញ្ចឹងយើងមើលបាទប្រទេសថៃបែងចែកប្រព័ន្ធនយោបាយគឺជា3បាទគឺមានអំណាចនីតិប្រតិបត្តិអំណាចនីតិបញ្ញត្តិនិងអំណាចតុលាការបាទបាទអញ្ចឹងយើងចូលទៅសិក្សាប្រទេសឥណ្ឌូនេស៊ីទាំងអស់គ្នាដល់នៅក្នុងមេរៀនប្រទេសឥណ្ឌូនេស៊ីថ្ងៃនេះផងដែរយើងមានពន្យល់ពាក្យចំនួន2តែពាក្យទី1នេះយើងហៅថាពហុបកបាទពហុបកពហុបកមានន័យថាមានបកច្រើនបាទមានបកច្រើនបាទលើសពី2សំទោសលើសពី1បាទគេហៅថាពហុបកបាទស៊ូណាមិកបាទស៊ូណាមិកជារលកយក្សដែលមានល្បឿនពី500គីឡូម៉ែត្រទៅ800គីឡូម៉ែត្រនៅក្នុង1ម៉ោងបាទគេហៅថារលកយក្សស៊ូណាណាមិកយើងមើលរូបភាពខ្លះខ្លះដែលបង្ហាញអំពីផលប៉ះពាល់ដែលបង្កឡើងដោយរលកយក្សស៊ូណាមិកបាទអញ្ចឹងរលកយក្សស៊ូណាមិកគឺបង្កមានផលប៉ះពាល់ជាច្រើននៅក្នុងប្រទេសឥណ្ឌូនេស៊ីដោយសារតែប្រទេសឥណ្ឌូនេស៊ីគឺជាប្រទេសដែលនៅកម្រងកោះបាទជាកម្រងកោះច្រើនប្រមូលផ្ដុំគ្នាអញ្ចឹងកាត់ឡើងញឹកញាប់នៅក្នុងបណ្ដាប្រទេសឥណ្ឌូនេស៊ីប្រទេសជប៉ុនអីហ្នឹងបាទច្រើនតែកើតមាននៅរលកយក្សជាញឹកញាប់ហើយផលប៉ះពាល់គឺបំផ្លាញទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋជាច្រើនយើងឃើញថានៅក្នុងឆ្នាំ2004បាទក្នុងឆ្នាំ2004បាទខែធ្នូយើងឃើញថានៅក្នុងមហាសមុទ្រឥណ្ឌាបាទនៅក្បែរកោះស៊ូម៉ាត្រាដែលមានរលកយក្សបាទ9 register បណ្ដាលឲ្យមានផលប៉ះពាល់ជាច្រើនដល់ប្រទេសឥណ្ឌូនេស៊ីបាទហើយល្បឿនវានឹងគឺពី500គីឡូម៉ែត្រទៅ800គីឡូម៉ែត្រនៅក្នុង1ម៉ោងដែលយើងហៅថារលកយក្សស៊ូណាមីអញ្ចឹងផលប៉ះពាល់វាធ្ងន់ធ្ងរមែនទែនណាបាទហើយឥណ្ឌូនេស៊ីនឹងផងដែរយើងឃើញថាមានការបាត់បង់ប្រជាជនរបស់ប្រទេសឥណ្ឌូនេស៊ីនឹងច្រើនរហូតដល់2/3បាទនៃការបាត់បង់ប្រជាជនរបស់ខ្លួនបាទអញ្ចឹងយើងមើលបន្តទៀតអំពីឥណ្ឌូនេស៊ីនៅក្នុងឥណ្ឌូនេស៊ីថ្ងៃនេះយើងបានដឹងថាចំណុចទី1លក្ខខណ្ឌធម្មជាតិឥណ្ឌូនេស៊ីហើយយើងចង់កាន់តែច្បាស់និយាយពីឥណ្ឌូនេស៊ីយើងមើលនៅក្នុង 1.1 សណ្ឋានដីបាទអញ្ចឹងបងប្អូនទាំងអស់គ្នាយើងមើលសណ្ឋានដីប្រទេសឥណ្ឌូនេស៊ីយ៉ាងម៉េចវិញដែលសំណួរទី1សួរបងប្អូននៅក្នុងចំណុចសណ្ឋានដីថាតើប្រទេសឥណ្ឌូនេស៊ីមានផ្ទៃដីប្រមាណគីឡូម៉ែត្រការ៉េហើយជាប់ចំណាត់ថ្នាក់លេខប្រមាណនិងមានកោះសរុបទាំងអស់ប្រមាណបាទកោះទាំងអស់ប្រមាណអញ្ចឹងយើងមើលបាទផ្ទៃដីឥណ្ឌូនេស៊ីគឺមាន1,919,000បាទ440គីឡូម៉ែត្រការ៉េចំណាត់ថ្នាក់គឺលេខ1គឺលេខ1ខាងកោះបាទកោះច្រើនជាងគេនៅអាស៊ីអាគ្នេយ៍ហើយគឺប្រទេសឥណ្ឌូនេស៊ីហ្នឹងបាទកោះរហូតដល់17,508កោះឯណោះបាទយើងមើលហើយរូបភាពនេះគឺយើងបង្ហាញអំពីសណ្ឋានដីរបស់ប្រទេសឥណ្ឌូនេស៊ីដែលមានកោះជាច្រើននៅក្នុងនេះបាទ
អញ្ចឹងក្នុងនេះលោកគ្រូគាត់បង្ហាញបងប្អូនយើងមើលតាមម៉ៅរបស់លោកគ្រូដែលលើកយកតដាស់ប្រទេសឥណ្ឌូនេស៊ីយើងដឹងទាំងអស់គ្នាថាទីក្រុងរបស់វាគឺទីក្រុងចាកាតានេះចាកាតាណាទីក្រុងចាកាតាអញ្ចឹងកោះសំខាន់សំខាន់នៅឥណ្ឌូនេស៊ីដែលជាកោះធំធំនោះគឺមានកោះស៊ូម៉ាត្រាហើយស៊ូម៉ាត្រានោះគឺយើងឃើញថាមានស៊ូម៉ាត្រាខាងត្បូងបាទស៊ូម៉ាត្រាខាងត្បូងបាទមានអីទៀតមានស៊ូម៉ាត្រាខាងជើងបាទហើយមានអីទៀតមានស៊ូម៉ាត្រាខាងលិចបាទមានកោះបាទកោះជ្វាបាទនេះកោះជ្វាមានស៊ូឡាវេស៊ីបាទមានកាលីម៉ាតាន់បាទមានខាងជើងនិងត្បូងដូចគ្នាហើយជាកោះសំខាន់សំខាន់នៅប្រទេសឥណ្ឌូនេស៊ីហ្នឹងឯងបាទអញ្ចឹងបងប្អូនទាំងអស់គ្នាយើងមើលនេះសណ្ឋានដីបាទរបស់ប្រទេសឥណ្ឌូនេស៊ីវាជាកម្រងកោះទាំងអស់តែម្ដងណាបាទឃើញទេបាទតោះអញ្ចឹងយើងមើលបន្តទៀតណាសណ្ឋានដីដដែលបាទអញ្ចឹងសំណួរមួយទៀតសួរបងប្អូនថាតើប្រទេសឥណ្ឌូនេស៊ីមានព្រំប្រទល់ជាប់ប្រទេសណាខ្លះនិងមានឆ្នេរប្រវែងប៉ុន្មានបាទតើប្រទេសឥណ្ឌូនេស៊ីមានព្រំប្រទល់ជាប់ប្រទេសណាខ្លះនិងមានប្រវែងប៉ុន្មានផែនទីនេះបង្ហាញអំពីព្រំប្រទល់របស់ប្រទេសឥណ្ឌូនេស៊ីបាទអញ្ចឹងដោយខាងកើតគឺយើងឃើញថាជាប់ប្រទេសទីម័រខាងកើតបាទហើយនឹងខាងជើងបាទនេះខាងជើងជាប់ប្រទេសម៉ាឡេស៊ីនេះប្រទេសម៉ាឡេស៊ីបាទហើយខាងកើតបំផុតនោះបាទជាប់បាទប៉ាពូញូគីណេបាទនឹងស្ថិតនៅតាមបណ្ដោយឆ្នេរសមុទ្រប៉ាស៊ីហ្វិកនិងមហាសមុទ្រឥណ្ឌាបាទហើយឆ្នេរនោះគឺមានប្រវែងរហូតដល់54,716គីឡូម៉ែត្របាទជាឆ្នេររបស់ប្រទេសឥណ្ឌូនេស៊ីនេះណាបាទប្រទេសឥណ្ឌូនេស៊ីបាទបណ្ដុំប្រទេសឥណ្ឌូនេស៊ីទាំងនេះមកណាបាទឃើញទេបងប្អូនបាទតោះយើងមើលបន្តទៀតណាបាទចំណុច 1.2 អាកាសធាតុវិញយើងមើលអាកាសធាតុឥណ្ឌូនេស៊ីយ៉ាងម៉េចវិញសំណួរសួរបងប្អូនថាតើប្រទេសឥណ្ឌូនេស៊ីមានទីតាំងស្ថិតនៅត្រង់ណាបាទត្រង់ណាប្រទេសឥណ្ឌូនេស៊ី coordinate ទីតាំងភូមិសាស្ត្រវាច្បាស់លាស់បាទអញ្ចឹងឥណ្ឌូនេស៊ីជាកម្រងកោះបាទយើងដឹងហើយជាកម្រងកោះធំជាងគេនៅអាស៊ីអាគ្នេយ៍ហើយកោះច្រើនជាងគេស្ថិតនៅចន្លោះបាទស្ថិតនៅចន្លោះខ្សែបណ្ដោយទី95ដឺក្រេនិងទី145ដឺក្រេនៃរយៈបណ្ដោយខាងកើតនិងចន្លោះខ្សែស្របទី8ដឺក្រេរយៈទឹងខាងជើងនិងទី11ដឺក្រេរយៈទឹងខាងត្បូងបាទតោះនេះបងប្អូនតោះយើងមើលអាកាសធាតុដដែលមួយទៀតសួរថាតើប្រទេសឥណ្ឌូនេស៊ីស្ថិតក្រោមឥទ្ធិពលអាកាសធាតុអ្វីបាទស្ថិតក្រោមឥទ្ធិពលអាកាសធាតុអ្វីតោះយើងមើលបាទប្រទេសឥណ្ឌូនេស៊ីស្ថិតនៅក្រោមឥទ្ធិពលនៃអាកាសធាតុអេក្វាទ័រក្តៅសើមនិងមានភ្លៀងធ្លាក់ស្ទើរតែរាល់ថ្ងៃបាទកម្ពស់ទឹកភ្លៀងជាមធ្យមពី2000មីលីម៉ែត្រនៅក្នុងមួយឆ្នាំនិងមានសីតុណ្ហភាពបាទមធ្យមប្រចាំឆ្នាំបាទពី20អង្សាសេដល់30អង្សាសេនិយាយរួមបាទនិយាយរួមប្រទេសនេះគ្មានរដូវប្រាំងដោយប្រទេសកម្ពុជាទេបាទនិយាយខាងនេះនិយាយនេះគឺលោកគ្រូផ្លេចយកមួយបាទនិយាយរួមប្រទេសនេះមានរដូវប្រាំងដោយប្រទេសកម្ពុជាទេបាទគ្មានរដូវប្រាំងដោយប្រទេសកម្ពុជាទេបាទអញ្ចឹងវាមានទឹកភ្លៀងច្រើនវាភ្លៀងស្ទើរតែពេញមួយឆ្នាំបាទអញ្ចឹងខុសពីកម្ពុជាដែលយើងមានរដូវប្រាំង6ខែវស្សា6ខែប៉ុន្តែឥណ្ឌូនេស៊ីគឺអត់ទេភ្លៀងស្ទើរតែមួយឆ្នាំទៅហើយកម្ពស់ទឹកភ្លៀងវារហូតដល់2000មីលីម៉ែត្រនៅក្នុងមួយឆ្នាំបាទផ្លូវទឹកវិញយើងមើលផ្លូវទឹកហើយផ្លូវទឹកសំខាន់សំខាន់របស់ប្រទេសឥណ្ឌូនេស៊ីហ្នឹងនៅតំបន់ណាខ្លះបាទប្រភពទឹកសំខាន់សំខាន់របស់ប្រទេសឥណ្ឌូនេស៊ីស្ថិតនៅតំបន់ណាខ្លះអញ្ចឹងយើងឃើញថាច្រើនស្ថិតនៅលើកោះធំធំដូចជាទន្លេប៉ារីតូទន្លេកាំពុសនិងទន្លេរីជាន់បាទកោះកាលីម៉ាតាន់ទន្លេមមបឺរ៉ាម៉ូនិងទន្លេនីគីលកោះអ៊ីរីយ៉ងជ្វាទន្លេជីតារំទន្លេជីម៉ានុទន្លេជីតាន់ដូទន្លេបឹងកបាន់សូឡូនិងប្រាន់តាន់បាទប្រាន់តាស់កោះជ្វានិងទន្លេមួយចំនួនទៀតនៅកោះស៊ូម៉ាត្រាបាទតើនេះបងប្អូនបាទ
bằng cơ bản solo này có miền bọt chùm riêng đây cam chia dưỡng bà này phun cho bọt chùm riêng bằng cơ bản solo có Sumatra cứ Sumatra miệng bò ấy nó bà có Sumatra Sumatra ấy nó bà chỉ là bọn tích cho rồi bọt tiền Indonesia ấy có Sumatra bằng cơ bản solo ấy nó bà hay sự nghiệp cái cáp tiếp con cứ miền pi sầm núa đó sự người tìm mối nó cứ châu rọp chung một cọ rồi bỏ tiền đồ này gì chẳng tất cả bạn pram bà chẳng buồn buồn phật cài chơi hơi nhà ở là cố vậy tí pí hay là bấy ban chia bà tiền đi sầm bồ đồng chui đây đừng tụt không lên mùi hạt đấy bàn đồ này gì sầm bồ chui đây đừng tụt không lên mày bà hay buồn buồn chơi hơi nhà mà ở là cố không group telegram phum xia tạm đồng bạn nó cứ xong thôi cả học quân phụ ôn bà tiếng học này để bàn thôi cả bà tam đan video là cô tăng bị đam hồ đó chóp mà bàn tay phụ ôn mình click bà cho tập can link của con form làm bay tập bằng pin cầm rong xem bàn group group của này bà phụ ấy dân vô ở vật tầm hiện tam của con form mà phụ ôn bàn cho tế phụ ôn ở vật tầm hiện này nó còn mong phụ một xíu nữa bà hay là cô cứ xong chun phụ ôn học này ơi miễn sao có việc đó bà bà chỉ ngay bị chứng COVID cà phê luôn thì ở kia đồng bay cùng mọi cả chứng COVID mà ở con trán và chuẩn bị lìa.